រាល់ព្រឹកចាប់ផ្ដើមដោយជំរឿដ៏ស្ងប់ស្ងាត់មួយដើម្បីបន្ថយល្បឿនដើម្បីរៀនសូត្រនិងដើម្បីឲ្យពាក្យសម្ដីសន្តិភាពមួយចំនួនមានឥទ្ធិពលលើថ្ងៃខាងមុខនៅក្នុងភាពស្ងប់ស្ងាត់នៃធម្មជាតិចិត្តរកឃើញកន្លែងសម្រាប់ដកដង្ហើមនៅទីនេះគ្មានអ្វីប្រញាប់ប្រញាល់ទេហើយអ្វីមានអារម្មណ៍ស្រាលជាងមុនការសរសេរគំនិតលើក្រដាសសម្អាតសំឡេងរំខាននៅខាងក្នុងពេលខ្លះការយល់ដឹងអំពីខ្លួនឯងចាប់ផ្ដើមដោយប្រយោគតែមួយការដើរយឺតអាចមានថាមពលខ្លាំងជាងការរត់លឿនពីព្រោះភាពច្បាស់លាស់ច្រើនតែកើតឡើងនៅពេលដែលយើងធ្វើចលនាដោយមិនប្រញាប់ប្រញាល់ក្នុងពេលខ្លីៗបែបនេះជីវិតរំលឹកយើងសន្តិភាពមិនចាំបាច់ខ្លាំងពេកទេទើបមានអត្ថន័យនោះទេពេលព្រះអាទិត្យលិចកង្វល់ក៏រសាយបាត់ទៅរាល់ជុំបញ្ចប់នៃរឿងនីមួយៗធ្វើឲ្យយើងរៀបចំខ្លួនសម្រាប់ការចាប់ផ្ដើមថ្មីដោយស្ងប់ស្ងាត់តន្ត្រីបង្ហាញអារម្មណ៍ពេលដែលពាក្យសម្ដីមិនសមរម្យវាណែនាំអារម្មណ៍ឲ្យមានតុល្យភាពឡើងវិញដោយថ្នមរំលាយរាងកាយបណ្ដាស់ព្រលឹងចលនាសាមញ្ញមួយអាចកំណត់ឡើងវិញពេញមួយថ្ងៃធម្មជាតិនិងចំណេះដឹងរីកចម្រើនរួមគ្នាបានល្អในទីនេះការរៀនសូត្រមានអារម្មណ៍ស្ងប់ស្ងាត់មិនមានសម្ពាធទេភាពស្ងប់ស្ងាត់បង្កើតកម្លាំងសម្រាប់គំនិតពិតហើយនៅក្នុងកម្លាំងនោះចម្លើយលេចឡើងយឺតគោលដៅមិនប្រញាប់ប្រញាល់អ្នកទេពួកវារងចាំដោយអត់ធ្មត់ចំពោះការបដិញ្ញាចិត្តរបស់អ្នកដង្ហើមវែងមួយដង្ហើមអាចធ្វើឲ្យកង្វល់ជាច្រើនស្ងប់ស្ងាត់ពេលខ្លះសន្តិភាពចាប់ផ្ដើមដោយខ្យល់ដែលយើងស្រូបចូលដៃក៏ក្ដៅចិត្តស្ងប់ពិធីតូចៗនេះរំលឹកយើងឲ្យឈប់សម្រាកការមើលធម្មជាតិបង្រៀនការអត់ធ្មត់អ្វីរាប់រៀបដំណើរការតាមពេលវេលាដ៏ល្អបំផុតរបស់វាសុភមង្គលមិនតែងតែរកឃើញនៅក្នុងសមិទ្ធភាពនោះទេពេលខ្លះវាត្រូវបានរកឃើញនៅក្នុងការពេញចិត្តនឹងបច្ចុប្បន្នភ្លៀងមិនបញ្ឈប់លីងឡាវទេវាធ្វើឲ្យលីងឡាវចង់បានថាគ្រាន់តែគ្រប់គ្រាន់ដើម្បីកត់សម្គាល់អ្វីដែលសំខាន់នៅបញ្ចប់ការសញ្ជុំនាំមកនូវសន្តិភាពមិនមែនរាល់ថ្ងៃសុទ្ធតែល្អអស្ចារ្យនោះទេប៉ុន្តែរាល់ព្រះអាទិត្យរះផ្ដល់នូវការសន្យាស្ងាត់ស្ងាត់មួយថ្ងៃនេះគឺជាឱកាសមួយទៀតដើម្បីរីកចម្រើនពេលទូរស័ព្ទសម្រាកចិត្តនឹងភ្ញាក់ឡើងភាពស្ងៀមស្ងាត់ភ្ជាប់យើងឡើងវិញជាមួយខ្លួនឯងការដឹងគុណមិនអាចផ្លាស់ប្ដូរអ្វីបានទេប៉ុន្តែវាផ្លាស់ប្ដូរទាំងអស់សន្តិភាពចាប់ផ្ដើមដោយការដឹងគុណ